ស្ដីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីអូខេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយតែរឿងកាមេរ៉ាម្ដងហើយក៏ខ្ញុំសូមឆ្លើយទៅសំណួររបស់បងប្អូនប្រុសម្នាក់ដែលគាត់បានសួរខ្ញុំថាគាត់ឈ្មោះអីទេភ្លេចបាត់ហើយគាត់សួរខ្ញុំថាបងតើកាមេរ៉ាដែលអាចដោះដូរ lens បានហើយនិងកាមេរ៉ាដែលយើងមិនអាចដោះដូរ lens បានតើមួយណាល្អជាងចំពោះការថតវីដេអូឬក៏ថតរូបជាលក្ខណៈគ្រួសារឬជាលក្ខណៈអាជីពអូខេអញ្ចឹងខ្ញុំសូមឆ្លើយទៅបងប្អូនថាអញ្ចេះគុណសម្បត្តិនិងគុណវិបត្តិមានណាទាំងដោះដូរ lens បានទាំងកាមេរ៉ាដែលអត់ដោះដូរ lens បានអូខេឥឡូវខ្ញុំសូមនិយាយចំពោះគំនិតរបស់ខ្ញុំវិញគាត់បើសិនជាបងប្អូនសួរខ្ញុំវិញខ្ញុំប្រហែលជាទៅរកកាមេរ៉ាដែលអាចដោះដូរ lens បានហើយខ្ញុំសូមឧទាហរណ៍មួយទៅលើ canon 70D ឬក៏ 80D ជាមួយនឹងពពួក Panasonic FZ 300ហើយនឹងមាន model ផ្សេងទៀតមកពី Canon ក៏មានមកពី Nikon ក៏មានមកពី Sony ក៏មានដែរពពួកកាមេរ៉ាដែលយើងអាចដោះដូរ lens បានបាទជាទូទៅនៅលើកាមេរ៉ាដែលយើងអាចដោះដូរ lens បានគឺវាដាក់ sensor តូចៗក្នុងហ្នឹងបាទ sensor វាអាចប្រហែលជា 1-inch sensor ឬក៏ពួក micro four third sensor អញ្ចឹងទៅក្នុង DSLR វិញយើងអាចមានចាប់ពី APS-C sensor ទៅបាទ APS-C ហ្នឹងវាតូចជាង full frame បន្តិចហើយមានពពួក 5D Mark 4 5D Mark 3អញ្ចឹងទៅ 6D Mark 2ណាពពួកហ្នឹងសិតតែ full frame ទេឬក៏នៅក្នុង Nikon ដូចជាពួក D810 ណា D810 D850 អញ្ចឹងទៅពួកហ្នឹងសិតតែ full frame ទាំងអស់ណាក្នុង Sony ក៏មាន full frame ដែរណាដូចជាពពួក 73 Sony A7S Sony A7R អញ្ចឹងតែពួកហ្នឹងសិតតែ full frame ទាំងអស់អញ្ចឹងបើសិនជាយើងចង់បាន quality ដោយបងអូននិយាយអញ្ចឹងបងអូនថាគាត់ចង់ថតជាអាជីពណាបើសិនជាយើងថតជាអាជីពបាទយើងត្រូវការ quality នៃរូបភាពណាយើងចង់បានរូបភាពហ្នឹងថតទៅគុណភាពវាល្អណាអញ្ចឹងយើងច្បាស់ជាទៅខាងពពួក Interchangeable-lens ហើយរូបភាពពេលខ្លះវាពឹងផ្អែកទៅលើ lens ទេបាទកាមេរ៉ាយើង20 megapixel ក៏ដោយ40 50 megapixel ក៏ដោយតែ lens យើងអត់ល្អក៏ថតរូបអត់បានល្អដែរអញ្ចឹងវាអាស្រ័យទៅលើ lens ហ្នឹងឯងអញ្ចឹង lens ហើយនឹងផ្ទួកាមេរ៉ាហ្នឹងវាបូកចូលគ្នាវាផ្សំចូលគ្នាដើម្បីនឹងផលិតរូបភាពបានល្អអញ្ចឹងសម្រាប់ខ្ញុំវិញខ្ញុំប្រហែលជា recommend ឲ្យបងប្អូនហ្នឹងទៅទិញពពួកកាមេរ៉ាដែលយើងអាចដោះដូរ lens បានហើយដូចខ្ញុំនិយាយអញ្ចឹងបើសិនជាឥឡូវបងប្អូនអត់ទាន់មានលុយទិញ lens ល្អទេអញ្ចឹងយើងអាចប្រើ kit lens សិនទៅជាទូទៅកាមេរ៉ាយើងទិញមកវាមកជាមួយ kit lens ហើយបាទបើសិនជាយើងអត់មានលុយទិញអា kit lens ទៀតក្នុងករណីណាបងប្អូនទិញតែ body ទេណាទិញកាមេរ៉ាមកទឹកអញ្ចឹងទៅយើងអាចទិញអា lens ថោកណាដូចជាពួក 50mm ដូចខ្ញុំថតឥឡូវហ្នឹងគឺធូរថ្លៃទេណាមានពួក IS និង STM តែខ្ញុំប្រើ STM ឥឡូវហ្នឹងវាតម្លៃតែ$100ទេ lens ហ្នឹងធូរថ្លៃមែនទែនហើយអា kit lens មួយហ្នឹងទៀតដែលយើងអាចធ្វើការ zoom បានណាតែវាអត់វែង zoom វាបាទមាន18ទៅ55 18ទៅ135អញ្ចឹងទៅបាទតម្លៃវា$100ឬក៏ក្រោម$100អញ្ចឹងទិញបានហើយអញ្ចឹងនេះជាកំណត់របស់ខ្ញុំទៅលើសំណួរដែលបងអូនសួរមកខ្ញុំថាបាទកាមេរ៉ាពីរហ្នឹងដោះដូរ lens បាននិងដោះដូរ lens បានហ្នឹងគួរទិញមួយណាអញ្ចឹងខ្ញុំ recommend ឲ្យបងអូនទៅទិញពួកកាមេរ៉ាដែលយើងអាចដោះដូរ lens បានទៅណាអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំគិតថាប៉ុណ្្នឹងសិនបាយបាយ